bạn cứ bạn chơi mà đồ mua mà mình tranh xong rồi mình sẽ đi vay mà rồi prang đi bà kháng cô bị trí ấy nên cô bị trí ấy tục tôn sma bà thằng nó miên cừu van xích đây nhưng mày ôi trời tụng tục mũi soi mặt chụp bằng lịch ô lũ khốn đạch băng chồm sma trem hát tay hôi chồm băng chồm ok bên tục mũi sma xích muốn cái bật dưới cừu van thế này cái bật dưới rồi ឆ្មាត់ភើយចំស្វែងជើងមេដៃបាទខ្ញុំជីស្វីកុំបីគ្រាប់អផលីមិនចាញ់ទៀតអូបោះឆ្មាត់ដែរទី1.0ងាប់នឹងសោះខ្ញុំលើខ្ញុំថានេះអត់ទេជើងបាំងអត់ជួយបាំងមួយដៃមួយបងនេះកលិជាចាស់ស្អីលេងដៃសតបាទជើងប្រាប់ទៅដល់ឲ្យយើង30 20ទៀតអឺបាំងធំណាស់បន្ទុក2-1ចាញ់អេ10រៀលបងអង្គុយ5រៀលត្រង់អមទី3 CD អត់ទេទៅគេចាយសិនចេញចូលមកអានប៉ះ7សំខាន់ខ្ញុំឲ្យក្រុមយកអូខេគេស្គីលដែរខ្ញុំវារត់ចូលក្នុងវាចូលលីខ្ញុំមិនដឹងមានតែចេញបាំងប៉ះទីទៀតអូខេទុក3 0មិនចេញបាំងប៉ះទីទៀតទេហ៎មិនសៃហាទេទៅណារួយសៃហាធ្លាប់ស៊ីម្ដងហើយអូរៀបរត់អូខេរៀបរត់ហ៎ដីសតបាទបាត់ដំណងហ្នឹងអញ្ញាវតបវាអត់ទៅអូបាំងធំមែនបាំងធំមែនបាំងធំមែនខ្ញុំមានអានេះទេពេលទឹកឡើងមែន6បាទស៊ីស៊ីបាត់ជីលេងខ្ញុំមើលពីក្រុមទៅឡើងទៅអូយកបានទៀតចំមេក្រោយបាទលៀនស៊ីវិញបាទនេះព្រះអីទៀតអត់មានគេតាមខ្ញុំណាមិនបាក់ជើងបែរមួយវាយល់ល្អបងខ្ញុំអោយទេទៅវាចាំខ្ញុំមកវិញព្រោះវានៅទីខ្លះខ្លះបាទដីសតបាទអូបាំងធំហ៎ងែវដីសតដែរណាកូនកាត់សសណាកែបជួទេខ្ញុំបើអញ្ចឹងដីសតបាទឈ្មោះដីសតបាទអូខេអូខេអោយតងយីបងមិនដែរទី1ឲ្យចាញ់តែទី2ឲ្យបន្ទប់ជើងបាល់ទៅតែ5អីអូហូអូកាច់កយអូកោដៃមើលថាមិនបកអីមកបាច់អីបើថាអញ្ចឹងគេប្រសាគេមានខ្លាប់យកខ្លាចាក់ទៅទៅហុចអត់ទេតែខំទៀតអូអើយអូហូយបានលុតឲ្យកាច់ចោលថាស៊ីបាត់បោះលេខណានោះអត់មានលេខបោះក៏ចេះទេបោះនោះហើយបងរញ៉ាំតែមកខ្ញុំចាក់ហើយឃើញមកទៀតទៀតគាត់អត់ចេះធ្វើទេមិនបកអីរណិតតែក្រោមអីតបលើក្រោមតែឡើងមកវាយយកគ្នាបងខំវាយខំវាយស្ដាំរឿងតែយូរហែមកទៅបាំងទៀតមិនបកអីក្រោមនេះបាល់ទៅបាល់ទៅអូមេកយកបាយមកវាធន់ទៅបាំងចំនៅនោះបានបើសិនគេហៅមិនញាវចំថ្មបាទយ៉ាចំថ្មអី
ដីសុទ្ធហើយពីលើចំថ្នក់ដៃបាត់3 5អូខេតើទីរៃដឺមីចំបាំងវិញដីសុទ្ធចេញទៀត4 54បាត6 5ខ្លីខ្លីមេរៀនសវេសវេតែអញ្ចឹងមេស្មើ5ស្វាតបានគេទីបាទបាទស្មើដូអូសវីដាច់បាំងចំសវីដឺមីដីសុតបាន6 5ចំថ្នក់ទៀតយកទៅចំថ្នក់វិញបើទៅក្រៅប៉ះក្បួលលើបន្ទុក7 5ណែនទៀតបាទជាប់បាំងធំហ្នឹងឆ្លាត់ផ្លយនេះឥឡូវ8ឯង8 5ដូលីង1ហ៎ស្វីចេញពីក្តាប់មកចង់ស៊ីអូសុយស៊ីដែរវិញស៊ីដែរវិញវាលើប្រាសចេញបាត់ពិនទុក9ទុន5ទៅលើស៊ីចេញវាក្តាប់ក្រោយមកងៅចំស៊ីដែរមេប៉ាសេគ្រូបានគ្រូបានវាយវាលើប្រាសពិនទុក5 9ដងអូដាច់ប្រាសវាលើដូចគ្នាបានមកវាក្តាប់ក្រោយបបស៊ីដែរស្ដាំនេះគេបាំងលិចចេញពីគ្រូបានហើយងៅស្ដាំពីលើប្រាចំគ្រូបានបោះអត់ស៊ីទេអូដេញដូចមីមកវឹកលិចទៅដល់កាថាបាំងកាថាបាំងទូជិបវិញអូអត់ទេគាត់ប៉ុណ្ណឹងលើគ្រូបានចេញបន្ទុក05បាំងខំយន្តតែចេញតាគៀននេះតែបាត់ទេណាចេញណាណៃបាក់ដៃតិចទីចេញគ្រូវ៉ាន់ហើយញ៉ៅចោះចោះស៊ីបង6 10ទៅទីរៃគ្រូវ៉ាន់ទៅសេតងក្លាប់ចាប់បានប៉ះសេមកដូចមានបោះលៀនយោយោបានលៀននេះនេះសុតបានចំពិនទុក11 6ជាប់បាំងចេញទៅក្រៅបាទឃើញយោបីក៏ដៃឡងពុបពុបដៃថ្ងៃនេះថឹកថ្ងៃនេះបាត់បាយហើយតែថ្ងៃចុងក្រោយថឹកតាឆ្វេងអស់14នាទីណាពូឆ្កែទៅពេលធ្វើរួចអត់នឹងជាប់ទេបានបោះដូចសិនបាទសុតមីអត់រត់បានទេមកខំបើវាទៀតមីជួយអត់ទាន់ទេតែមិនចាំបាញ់ស្លាប់បាទបីរឿងជឿតៃទេជឿតៃតែថាអីទៅស្មានម៉ែមកជួលមុខមួយបាត់អ
ចាំមុខមួយបាត់ហើយមោះស្រស់គឺមិនឆេះឆើតើយវាយវាយយើងមកតែណាមកតែទៅតែសិវិចេញចេញគ្រូវ៉ាន់នេះហើយចេញហើយចេញហើយមកបាត់មើលហើយបាត់មើលអូចាំខ្សែវាមានយ៉ាងមើលវាយ៉ាងទៀតទុក7 11អើតាមានតែមើលអាយ៉ាហេសាក់លុបដល់តែជួបគូឡាយណាអូកដៃវៃខ្លាក់ខ្លាក់ស៊ីមណោះកំពល11នេះគេអត់យោអត់រមាចោលម៉ាន好嘛忙差不多了那比你不了嘿嘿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 70,000 นะคือปมคมเหมือนเดิมอะไรเออจะชื่อเรียนนี่ชี้ด่านะไปเลยไปเลยไปเลยบังอ๋อไปซีลุยกันเล่นจังไงอ่ะคล้ายๆกับซีลุยให้มาเรียนไอ้บอกซะนะตก8 13เกมเรียนฮัดเพชรไว้ตู้บ่เรียนนักเกอร์อ่ะไปใจช่วยอยู่บ่ไปอ่ะเรียนมันดีสุดฉันบอกแล้วกองอ่ะเรานี่អូជប់បានមក14មកធ្វើការទៅយ៉ាងនេះថ្ងៃធ្វើការមកមើលទៅទៅដៃសតទៀតល្អណាស់តែយដាអូនមានណាស់ហើយវាបាក់ទៀតទៀតហើយសិចហើយសិចហើយសេចបាត់ប្រៃអស់ទៅចំណាយអាមកដល់ហើយបាត់ដឹករិចបាត់70សេចខាងណា70មួយជាង